ហើយសុកខ្មែរចូលចិត្តអារឿងចាមរាមហ្នឹង social media មើលអ្វីតែចំណងជើងហើយផុលផុលអានេះហើយដែលថាគេបោកស្រួលបាននិយាយឲ្យរៀនពិតប្រកបអ្វីសោអ្វីខ្មៅអ្វីខុសអ្វីត្រូវហើយផុលពីក្រោយហ្នឹងឆាប់ជឿឆាប់ចែករំលែកឆាប់បញ្ចេញយោបល់ឆាប់ផ្អើលតាមគ្នាឆាប់វិនិច្ឆ័យដោយខ្វះការពិចារណាគ្រប់ជ្រុងជ្រោយគឺជាមូលហេតុមួយដែលបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរមួយចំនួនងាយធ្លាក់នៅក្នុងអន្លង់នៃការបោកប្រាស់និងការឆាប់រិះគន់ជេរប្រមាថគ្នានៅតាមបណ្ដាញសង្គម Facebook នាពេលបច្ចុប្បន្ននេះអ្នកទទួលព័ត៌មាននៅលើបណ្ដាញសង្គមគឺជាបញ្ហាមួយគណៈបញ្ហាមួយទៀតគឺការចែងពីអ្នកផ្សព្វផ្សាយព័ត៌មាននាយកសម័យដែលមនុស្សគ្រប់គ្នាសុទ្ធតែអាចបង្ហោះរូបថតវីដេអូឬអត្ថបទតាមរយៈទូរស័ព្ទដៃបែបនេះគឺពិតជាលំបាកបន្តិចហើយសម្រាប់អ្នកប្រើប្រាស់នៅក្នុងការបែងចែកថាព័ត៌មានណាពិតព័ត៌មានណាក្លែងក្លាយយ៉ាងណាក៏ដោយលោកអញ្ញាវិចិត្រិតគួយមីងលីដែលជាបុគ្គលមួយរូបចូលចិត្តអានព័ត៌មានដែរផងនោះបានអំពាវនាវឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និងអ្នកសារព័ត៌មានដែលពុំបានឆ្លងកាត់ការសិក្សារៀនសូត្របានត្រឹមត្រូវនោះសូមមេត្តាប្រកាន់នៅគោលការណ៍ក្រមសីលធម៌វិជ្ជាជីវៈឲ្យបានត្រឹមត្រូវជៀសវាងបង្កបញ្ហាដល់អ្នកដទៃតាមរយៈការផ្សព្វផ្សាយព័ត៌មានរបស់ខ្លួនដោយមិនឆ្លបបញ្ចាំងអំពីការពិតហើយសារព័ត៌មានដែលជាអ្នកបញ្ញវន្តដែលជាអ្នកនាំសារទៅប្រជាពលរដ្ឋទៅសាធារណជនសូមផ្ដាំថាយើងជាអ្នកនាំពាក្យគុំស្អប់គុំគួនគុំក្តិចត្រួយគុំធ្វើបាបគេបើមិនច្បាស់លាស់បើមិនអានបើមិនផ្សាវជ្រាវគុំតែសេដាក់ចំណងជើងខោខៅសាហាវប្រៃផ្សៃឲ្យមានវិជ្ជាជីវៈក្នុងខ្លួនឲ្យមានគេហៅចំណេះដឹងសិលធម៌ឲ្យមានការវិភាគវិនិច្ឆ័យត្រឹមត្រូវឲ្យមានការពិចារណាច្បាស់លាស់ណាទៅលើព័ត៌មានទាំងអស់ហ្នឹងឲ្យវាច្បាស់លាស់កុំចង់ចំណេញគេឈ្មោះ share ចំណេញ like យោងតាមរបាយការណ៍ស្រាវជ្រាវឆ្នាំ2016ស្ដីអំពីអ្នកប្រើប្រាស់ទូរស័ព្ទនិងអ៊ីនធឺណិតនៅកម្ពុជារបស់វិទ្យាស្ថានបើកទូលាយបានបង្ហាញថាបណ្ដាញអ៊ីនធឺណិតនិងបណ្ដាញសង្គម Facebook គឺជាប្រភពព័ត៌មានដ៏ធំជាងគេដែលប្រជាពលរដ្ឋខ្មែរនិយមអាននិងទស្សនាកត្តានេះហើយនៅពេលដែលអ្នកប្រើប្រាស់អ៊ីនធឺណិតនិង Facebook ពុំមានសមត្ថភាពនៅក្នុងការវិនិច្ឆ័យព័ត៌មានពិតឬคล้ายๆអ្នកប្រើប្រាស់នោះនឹងคล้ายទៅជាជនរងគ្រោះឬคล้ายទៅជាជនល្មើសចូលរួមនៅក្នុងការផ្សព្វផ្សាយព័ត៌មានមិនពិតឬបរិហាកេបុគ្គលដទៃដោយគ្មានចេតនាដូច្នេះហើយធ្វើអីក៏ដោយណាព្យាយាមសាវជ្រាវព្យាយាមអានព្យាយាមពិចារណាវិនិច្ឆ័យសាក់ឲ្យច្បាស់លាស់ខ្វះភាពយល់ដឹងចាស់ទុំនិយមប្រព្រឹត្តនៅអំពើខោខៅណាគេហៅថាខោខៅនៅក្នុងចំណេះដឹងវប្បធម៌ធ្វើបាបគេសនំពោគុំលោកអ៊ំលោកបងទាំងអស់នេះគុំយើងធ្វើបាបដល់ប្រជាជនយើងធ្វើបាបដល់យុវជនត្រូវចាំថាយុវជនគឺជាអ្នកបញ្ញវន្តនៅថ្ងៃអនាគតតាមរយៈបទពិសោធន៍នៃការអានព័ត៌មានទាំងស្ថាប័នជាតិនិងអន្តរជាតិលោកអង្ញាវិចិត្រិតគុញមីងលីសូមចែករំលែកគន្លឹះមួយចំនួនដែលអាចធ្វើឲ្យបងប្អូនយកមកប្រើប្រាស់នៅក្នុងការបញ្ជាក់ថាតើព័ត៌មាននោះពិតឬក៏คล้ายคล้ายដែលក្នុងនោះរួមមានទី1សូមធ្វើការពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយថាតើព័ត៌មាននោះគួរកើតមានដោយការផ្សាយនោះដែរឬទេទី2សូមឆែកមើលប្រភពផ្សព្វផ្សាយថាតើជាស្ថាប័នដែលមានភាពល្បីល្បាញមានកេរ្តិ៍ឈ្មោះត្រឹមត្រូវឬក៏ទុកចិត្តបានដែរឬទេឬគ្រាន់តែជា website ដែលគ្មានឈ្មោះច្បាស់លាស់គ្មានស្ថាប័នច្បាស់លាស់ហើយជា website ដែលរកលុយតាម online ទី3សូមព្យាយាមស្វែងរកប្រភពព័ត៌មានផ្សេងទៀតថាតើមានការផ្សព្វផ្សាយព័ត៌មានស្រដៀងគ្នានោះដែរឬទេទី4សូមពិនិត្យទៅលើប្រភពយោងដែលអ្នកសារព័ត៌មាននោះយកមកប្រើប្រាស់ទី5បើមើលថាចំណងជើងអត្ថបទនោះមិនគួរឲ្យទុកចិត្តសូមព្យាយាមកូពីចំណងជើងអត្ថបទនោះដាក់ទៅក្នុង Google ហើយស្វែងរកការបកស្រាយនៅលើ Google នោះឲ្យបានកាន់តែច្រើនកាន់តែល្អ